លោកឧត្តមសេនីយ៍អនុរដ្ឋស្រៀងបើកកិច្ចប្រជុំត្រួតពិនិត្យផ្សព្វផ្សាយផែនការប្រតិបត្តិការនិងប្រគល់សម្ភារៈបរិក្ខារត្រៀមការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិអាស៊ាននារសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2022នៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញលោកឧត្តមសេនីយ៍អនុរដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបើកកិច្ចប្រជុំត្រួតពិនិត្យផ្សព្វផ្សាយផែនការនិងប្រគល់សម្ភារៈបរិក្ខារត្រៀមការពារសន្តិសុខសណ្ដាប់ធ្នាប់កិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិអាស៊ានដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី21-22ខែមិថុនាឆ្នាំ2022ខាងមុខនេះលោកឧត្តមសេនីយ៍អនុរដ្ឋស្រៀងបានមានប្រសាសន៍ថាដោយអនុវត្តតាមការណែនាំរបស់លោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាប្រធានអនុគណៈកម្មាធិការសន្តិសុខសណ្ដាប់ធ្នាប់និងសង្គ្រោះបន្ទាន់នៃគណៈកម្មការ ADMM 2022នាយរងអាវុធហត្ថរាជធានីភ្នំពេញទាំងអស់ត្រូវបង្កើនការយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតក្នុងកិច្ចការពារសមត្ថភាពសន្តិសុខសណ្ដាប់ធ្នាប់ជូនដល់គណៈប្រតិភូរដ្ឋមន្ត្រីការពារជាតិអាស៊ាននាពេលខាងមុខនេះឲ្យបានល្អហើយនៅថ្ងៃនេះលោកសូមបំពាក់ជូននៅសម្ភារៈបរិក្ខារថ្មីបន្ថែមរួមមានអាវចាំងពន្លឺខ្សែក្រវ៉ាត់ស្បែកជើងមួកប៉េរ៉េមួកម៉ូតូជូនដល់បងប្អូនដើម្បីត្រៀមប្រើប្រាស់ក្នុងបេសកកម្មរបស់ខ្លួនឲ្យមានការឯកភាពគ្នាប្រកបដោយវិន័យសណ្ដាប់ធ្នាប់